លំអនកាយគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីល្បីរឿងលែងគ្នាសុនស្រីពេជ្រទំលែអារម្មណ៍ពិនខ្លួនធ្លាប់ឆ្លងកាត់ខ្លាយជាស្ត្រីមេម៉ាយចាថាតើសុនស្រីពេជ្របាននិយាយបែបណានោះឲ្យលើយើងតាមដានរឿងលំអិតទាំងអស់គ្នាដោយសារតែធ្លាប់ជួបប្រទេស នៅជីវិតគូមិនសមប្រកមដល់ទៅពីរដងបន្តបន្តគ្នាពេលនេះតារាចម្រៀងសុនស្រីពេជ្របានចាប់ផ្ដើមបង្ហាញអារម្មណ៍របស់ខ្លួនក្រោយពីបានឃើញលោកជំទាវដេតម៉ាលីណាបង្ហោះសារលេងលះស្វាមីលោកអង្គញាដួងឆៃជាសាធារណៈកាលពីពេលថ្មីៗនេះជឿជាក់ថាអ្នកប្រើប្រាស់ក្នុងបណ្ដាញសង្គម Facebook ប្រហែលជាបានដឹងហើយនៅព័ត៌មានដែលកក្រើកប៉ុន្មានថ្ងៃកន្លងទៅនេះ ដោយកាលពីដំបូងមហាជនមួយចំនួននៅតែមានចម្ងល់តាក់ទងនឹងការប្រកាសលែងលះគ្នានេះដោយអ្នកខ្លះស្មានថាប្រហែលទំព័រ បានធ្វើឡើងដោយស្ងប់ស្ងាត់ពលគឺចាប់ផ្ដើមបែកធ្លាយក្រោយនាងសម្រាលកូនទី2ហើយអ្វីដែលគូឲ្យសរសើរតារាចម្រៀងរូបនេះមិនបានចេញមុខបកស្រាយអ្វីឡើយប៉ុន្តែថ្មីៗនេះសុនស្រីពេជ្រក៏បានបញ្ចេញអារម្មណ៍ជាលើកទី1ក្រោយពីបានឃើញលោកជំទាវម៉ាលីណាសុនស្រីពេជ្របានលើកឡើងថាបើជីវិតគូរស់នៅមិនចុះសម្រុងគ្នាក៏បែកគ្នាទៅដល់ផ្លូវរៀងខ្លួនក៏ប្រសើរ សម្រាប់មនុស្សទាំងសងខាងអស់អារម្មណ៍គ្មានន័យរូបភាពពិតមិនមែនជាការត្រាម៉ាអ្នកដឹងនឹងជួបទៅយល់អារម្មណ៍មួយនេះបែកគ្នាហើយអ្វីៗក៏ចប់អស់ភាពកង្វល់ក្រៅពីជីវភាពលទ្ធភាពចិញ្ចឹមនិងញញឹមដើម្បីកូនកូនចានេះគឺជាសារមួយរបស់សុនស្រីពេជ្របន្តពីល្បីនៅរឿងរ៉ាវការប្រកាសលែងលះគ្នានៅលើបណ្ដាញសង្គម Facebook របស់លោកជំទាវដោយសុនស្រីពេជ្របានលើកឡើងថាមានតែអ្នកធ្លាប់ជួបទេតើយល់អំពីអារម្មណ៍មួយនេះចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានមួយទៀតដែលតេតតងទៅនឹងផ្ទុះការភ្ញាក់ផ្អើលក្រោយស្រីមុលក្រាបសំពះថ្វាយបង្គំស្រីអូនជាពិសេសទុកដូចជាព្រះរស់ ចាថាតើរឿងនេះបែបណាឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាអ្នកនាងនួនសុនរីហៅស្រីអូនដែលជាម្ចាស់ផលិតផលខូស៊ីដែលប្រិមិត្តប្រកបជាធ្លាប់បានស្គាល់គាត់នៅលើបណ្ដាញសង្គមដោយគាត់បានបរិច្ចាគថវិកាផ្ទាល់ខ្លួនជាច្រើនក្នុងកិច្ចការមនុស្សធម៌និងសង្គមក្នុងនោះស្រីអូនត្រូវបានមហាជនគោរពស្រឡាញ់ជាច្រើននិងដាក់ងារថាគឺជាបងស្រីចិត្តធម៌ថែមទៀតផងជាក់ស្ដែងកាលពីពេលថ្មីៗនេះ ស្រីអូនទៅតែបរិច្ចាគថវិកាចំនួន15ដុល្លារសម្រាប់ជួយទិញវ៉ាក់សាំងកូវីដ-19ទៀតផងលើកពីនេះទៅទៀតបងស្រីក៏បានបរិច្ចាគថវិកាជួយការងារសង្គមជាច្រើនថែមទៀតផងប៉ុន្តែថ្ងៃនេះអ្វីដែលធ្វើឲ្យមហាជនមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលមិនស្ទើរនោះម្ចាស់គណនីដែលមានឈ្មោះថាស្រីមូលីសម្រាប់ធម្មជាតិបងប្អូនជាច្រើនក៏ប្រកាសជាបានស្គាល់គាត់ហើយគាត់អាចនិយាយបានថា គឺជាមនុស្សដែលស្និទ្ធស្នាលជាមួយបងស្រីអូនខ្លាំងបំផុតក្នុងនោះស្រីមូលបានបង្ហោះរូបភាពក្រាបសំពះស្រីអូនដល់បាទជើងថែមទាំងពលពេះបែបនេះថាថ្វាយបង្គំដឹងគុណគាត់បងស្រីអូនព្រោះគាត់មានគុណមហាធំខ្លាំងណាស់សម្រាប់ជីវិតខ្ញុំគាត់ជាបងស្រីជាព្រះរស់និងជាម្ដាយទីពីររបស់ខ្ញុំគាត់បានបង្កើតជីវិតថ្មីដល់ខ្ញុំពីមនុស្សម្នាក់ដែលចូលមកសៀនត្រូវគេមើលងាយដូចសម្រាម ប្រៃមកជាមនុស្សដែលអាចរកលុយបានរាប់ម៉ឺនដុល្លារប្រៃទៅជាមនុស្សដែលគេស្រឡាញ់គ្រប់គ្នាគេឲ្យតម្លៃខ្ញុំស្រីមូលមានថ្ងៃនេះដោយសារតែគាត់សូមអរគុណណាស់ម៉ែអរគុណគ្រប់យ៉ាងក្រោយពីឃើញបែបនេះមហាជនជាច្រើនពិតជាក៏សរសើរយ៉ាងខ្លាំងចំពោះស្រីអូនបានធ្វើឲ្យមនុស្សជុំវិញខ្លួនចាក់ទុកថាគឺជាមនុស្សម្នាក់ដូចជាព្រះរស់ទៅហើយជួយដល់ពួកគាត់ច្រើនណាស់ជាក់ស្ដែងដូចជាបងស្រីមូល គាត់គឺជាមនុស្សភេទទី3ដែលពីមុនមកប្រវត្តិរបស់គាត់ត្រូវបានគេមើលងាយចាត់ទុកដូចជាសម្រាមដោយសារតែបានបងស្រីអូនជួយទើបធ្វើឲ្យគាត់អាចរកលុយបានរាប់ម៉ឺនដុល្លារ
មានមនុស្សឲ្យតម្លៃគ្រប់គ្នាឃើញបែបនេះហើយកាន់តែសរសើរដល់បងស្រីអូនថែមទៀតចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា